Bà xôm xóa cung một căn video thầm mấy chỉ bằng to tiết. Đãថ្ងៃនេះយើងសិក្សាទៅលើមេរៀនថ្មីគឺសិក្សាទៅលើ chapter មាត្រាទី7ដែល unit 7 family យើងប្រែថាគ្រួសារបាទ family យើងប្រែថាគ្រួសារនេះយើងសំដៅទៅលើឪពុកម្ដាយបងប្អូនយើងដែលរស់នៅជាមួយគ្នាបាទនឹងគ្រួសារអញ្ចឹងសិក្សាទៅលើមេរៀនទី1គឺ lesson 1 យើងប្រែថាមេរៀនទី1សុខវាយបាទសុខវាយបានថាប្រព័ន្ធសុខអញ្ចឹងមុននឹងយើងចូលទៅដល់មេរៀនរបស់យើងគឺយើងសិក្សាទៅលើពាក្យកន្លឹះមួយចំនួនដែលយើងហៅថា vocabulary បាទ vocabulary អញ្ចឹងមានដូចជាពាក្យ sister យើងហៅថា sister បងប្អូនស្រី brother បងប្អូនប្រុស son កូនប្រុស uncle ពូ daughter កូនស្រី aunt មីង grandfather លោកតា grandmother លោកយាយបាទអញ្ចឹងយើងបន្តទៅមុខទៀតគឺយើងសិក្សាទៅលើចំណុច A គឺ number 20 to 50 បាទអញ្ចឹងយើងរៀនអំពីលេខគឺពីលេខ20ទៅដល់លេខ50 listen and practice with your partner listen and practice with your partner ទៅស្ដាប់និងអនុវត្តជាមួយដៃគូរបស់អ្នក20 យើងប្រែថាលេខ20 30លេខ30 40លេខ40 50លេខ50បាទអញ្ចឹង50 50 40 40 30 30 20 20បាទយើងបន្តទៅមុខទៀតគឺចំណុច A ដដែលគឺ vocabulary family ពាក្យកន្លឹះអំពីគ្រួសារបាទអញ្ចឹងពាក្យកន្លឹះ family យើងប្រែថាគ្រួសារ put the word in the right group ដាក់ពាក្យទៅលើក្រុមដែលត្រឹមត្រូវបាទអញ្ចឹងដាក់ពាក្យទៅលើក្រុមដែលត្រឹមត្រូវដូចនេះពាក្យក្រុមដែលត្រឹមត្រូវដូចជាមាន male female បាទអញ្ចឹងក្រុមប្រុសយើងដាក់ដោយប្រុសក្រុមស្រីយើងដាក់ដោយស្រីបាទអញ្ចឹងនៅក្នុងពាក្យរបស់យើងនេះដូចជា mother នៅក្នុងប្រភេទអី female បាទ female ថាស្រីភេទស្រីអញ្ចឹង mother father ឪពុកនៅក្នុងប្រភេទ male ថាភេទប្រុស sister female brother male son male uncle male daughter female aunt female grandfather ថាលោកតានៅស្ថិតនៅក្នុង male grandmother នៅគេហៅ female បាទអញ្ចឹងនេះគឺជាដោយយើងដាក់បំពេញនៅក្រោមហ្នឹងនៅក្នុងប្រភេទដូច brother ឧទាហរណ៍ brother ជាភេទប្រុសបាទនឹងភេទប្រុសហើយនិងភេទស្រីអញ្ចឹងពពួកភេទប្រុសយើងដាក់ដោយប្រុសពួកភេទស្រីយើងដាក់ដោយស្រីបាទអញ្ចឹងដូចខ្ញុំរៀបរាប់មិញហ្នឹងអញ្ចឹងបងប្អូនយល់ហើយអញ្ចឹងដូចជា mother យើងស្ថិតនៅក្នុង female បាទ mother ស្ថិតនៅក្នុង female father យើងស្ថិតនៅក្នុងmale បាទអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យប៉ុណ្ណឹងអញ្ចឹងបងប្អូនសិក្សាទាំងអស់គ្នានឹងបានដឹងបាទស្ទើរតែមានចម្ងល់នៅក្នុងចំណុចនេះអញ្ចឹងសូម comment នៅក្រោមវីដេអូអញ្ចឹងយើងបន្តទៅមុខទៀតគឺសិក្សាទៅលើចំណុច C គឺ conversation បាទ conversation យើងប្រែថាការសន្ទនា listen and practice ស្ដាប់និងអនុវត្តអញ្ចឹង conversation របស់យើងគឺមានតួអង្គ gender ហើយនិងសុភាពបាទអញ្ចឹង gender ជួបសុភាពគឺថា hello សុភាពដល់សួស្ដីសុភាព who is Mr. Suwan នរណាគឺជាលោកសុវណ្ណថាលោកសុវណ្ណគឺជានរ
ណាសុភាពចតា Hello ចិនដាសួស្ដីចិនដា He is Miss Linda husband បាទថាគាត់គឺជាប្តីរបស់អ្នកស្រី Linda husband នេះយើងប្រែថាប្តីបាទ Miss ថាអ្នកស្រី Linda គាត់គឺជាប្តីអ្នកស្រី Linda ចិនដាសួរបន្តទៀតថា Who is Miss Linda អ្នកស្រី Linda គឺជានរណា She is Sok's mother នាងថាគាត់គឺជាម្ដាយរបស់ Sok បាទថានាងគឺជាម្ដាយរបស់ Sok ឬក៏គាត់គឺជាម្ដាយរបស់ Sok She is Sok's mother គាត់គឺជាម្ដាយរបស់ Sok បាទអញ្ចឹងយើងបន្តទៅមុខទៀតគឺចំណុច D listen and say ស្ដាប់និងនិយាយអញ្ចឹងគឺ This is my mother and father This is my father and my mother and father This is នេះគឺជា my mother ម្ដាយរបស់ខ្ញុំ and father ហើយនិងឪពុករបស់ខ្ញុំបាទ This is my mother and father នេះគឺជាម្ដាយរបស់ខ្ញុំហើយនិងឪពុករបស់ខ្ញុំ This is my brother Sambo បាទនេះគឺជាបងប្រុសរបស់ខ្ញុំសម្បូរបាទសំដៅទៅលើបងប្រុសរបស់គាត់នឹងឈ្មោះសម្បូរនេះគឺជាបងប្រុសរបស់ខ្ញុំសម្បូរ This is my sister រៈស្មីនេះគឺជាប្អូនស្រីរបស់ខ្ញុំរៈស្មីបាទយើងបន្តទៅទៀតគឺសិក្សាទៅលើចំណុច E listen and sing បាទលពលបន្តិចបាទបងប្អូនសិក្សាណាស់យើងបន្តទៅមុខទៀតគឺស្ដាប់និងច្រៀងមិនថាឲ្យយើងស្ដាប់ហើយយើងច្រៀង This is my father This is my mother This is my sister This is my brother This is my family Happy happy family បាទដល់ខ្ញុំអត់ចេះច្រៀងទេអញ្ចឹងមិនដឹងគេច្រៀងមិនដែរអញ្ចឹងខ្ញុំបកប្រែឲ្យបងប្អូនរៀនច្រៀងด้วยខ្លួនឯងទៅបាទអញ្ចឹង This is my father នេះជាម្ដាយឪពុករបស់ខ្ញុំ This is my mother នេះគឺជាម្ដាយរបស់ខ្ញុំ This is my sister នេះគឺជាប្អូនស្រីរបស់ខ្ញុំ This is my brother នេះគឺជាបងប្អូនប្រុសរបស់ខ្ញុំ This is my family នេះគឺជាគ្រួសាររបស់ខ្ញុំបាទនេះថា This is my family ដែលទាំងអស់ហ្នឹងសំដៅទៅលើគ្រួសាររបស់គាត់ Happy happy family រីករាយគ្រួសាររីករាយបាទ Happy happy family ហ្នឹងថាគ្រួសាររីករាយអញ្ចឹងយើងបន្តទៅមុខទៀតគឺយើងសិក្សាទៅលើចំណុច G គឺ listen and practice បាទស្ដាប់និងអនុវត្តអញ្ចឹងគឺមានតួអង្គសុខហើយនិងបុប្ផាបាទអញ្ចឹងសុខជួបបុប្ផាថា Is that your father Is that your father តើនោះគឺជាឪពុករបស់អ្នកឬ She not យ៉ាងគាត់មិនមែនជាក្មេងប្រុសទេគាត់មិនមែននៅក្មេងទេបាទសម្រាប់អញ្ចឹងណាបើថា No that's my grandfather ទេគាត់មិនមែនជាឪពុករបស់ខ្ញុំទេគាត់គឺជាជីតារបស់ខ្ញុំបាទបើថាគាត់គឺជាជីតារបស់ខ្ញុំអញ្ចឹងសុកគាត់សួរថានៅនោះហ្នឹងគឺជាឪពុករបស់អ្នកឬហើយគាត់បញ្ជាក់ថា he not ចឹងគាត់មិនមែនជាក្មេងទេបានន័យថាគាត់ចាស់ហើយអញ្ចឹងណាគាត់មិនមែនជាក្មេងទេបានន័យថាគាត់ចាស់ហើយពួកផាយថា No ទេគាត់មិនមែនជាឪពុករបស់ខ្ញុំទេ No that's my grandfather ថាគាត់គឺជាជីតារបស់ខ្ញុំ My grandfather old គាត់មានវ័យចាស់ហើយបានថាគាត់មានវ័យចំណាស់ហើយសុកស៊ូបន្តថា Is that your mother តើនោះជាម្ដាយរបស់អ្នកឬ
នេះគឺជាម្ដាយរបស់អ្នកឬក៏នោះគឺជាម្ដាយរបស់អ្នកឬ Yes she is បាទនាងជាគាត់គឺជាម្ដាយរបស់ខ្ញុំអញ្ចឹងយើងបន្តទៅមុខទៀតគឺសិក្សាទៅលើចំណុច A គឺ reading យើងប្រែថាការអានអញ្ចឹង number 1 read the text a lot បាទថាអានអត្ថបទឲ្យខ្លាំង These are my parents ដែលនោះគឺជាគ្រូសាររបស់ខ្ញុំនេះគឺជាគ្រូសាររបស់ខ្ញុំ My father name is Sambat ឪពុករបស់ខ្ញុំឈ្មោះសម្បត្តិ He is 41 គាត់មានអាយុ41ឆ្នាំ My mother name is Lekhina ម្ដាយរបស់ខ្ញុំឈ្មោះ Lekhina She is 31 គាត់មានអាយុ31ឆ្នាំ This is my sister នេះគឺជាម្ដាយនេះគឺជាប្អូនស្រីរបស់ខ្ញុំ Her name is រស្មីឈ្មោះរបស់នាងគឺរស្មី She 9 នាងមានអាយុ9ឆ្នាំ My brother name is Sambo ប្អូនប្រុសរបស់ខ្ញុំឈ្មោះ Sambo He too គាត់មានអាយុ2ឆ្នាំ We are in a happy family យើងគឺរីករាយនៅក្នុងគ្រួសារមួយគ្រួសាររបស់យើងគឺជាគ្រួសារមួយដែលរីករាយ I love my family ខ្ញុំស្រឡាញ់គ្រួសាររបស់ខ្ញុំបាទអញ្ចឹងយើងបន្តទៅមុខទៀតបាទអញ្ចឹងមកដល់ចំណុចនេះបងប្អូនសិក្សានិស្សិតទាំងអស់យើងក៏បានមកដល់ទីបញ្ចប់ហើយបាទអញ្ចឹងរាល់កំហុសឆ្គងយ៉ាងណានោះក៏សូមខន្តីនិងអភ័យទោសពីសំណាក់បងប្អូនសិក្សានិស្សិតទាំងអស់បាទហើយបើមានការខុសឆ្គងយ៉ាងណាឬក៏មិនមានចម្ងល់នៅក្នុងវីដេអូនេះសូមបងប្អូន comment នៅក្រោមវីដេអូដើម្បីខ្ញុំបញ្ជាក់បន្ថែមអំពីបងប្អូនសិក្សានិស្សិតទាំងអស់គ្នាបាទអញ្ចឹងមកដល់ទីបញ្ចប់ក៏សូមគោរពលាបងប្អូនទាំងអស់គ្នា